តកុំកាន់ឆ្នេរ KX Money Online នៅថ្ងៃនេះខ្ញុំមាន website ថ្មីទៀតដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាហើយ website នេះវាមានឈ្មោះថា Panda Online អូខេហ្នឹងហើយហ្នឹងហើយជាមួយនឹងការចូលឈ្មោះជាមួយ website នេះងាយស្រួលទេសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់រកលុយ free ជាមួយ website អូខេហ្នឹងហើយអាចចុចនៅខាងក្រោម description របស់ខ្ញុំបាននិយាយទៅចុចនៅខាងក្រោមហ្នឹងទៅដើម្បីចុះឈ្មោះរកលុយ free ជាមួយ website មួយហ្នឹងអូខេតោះឥឡូវកុំឲ្យខាត់ពេលយូរចុចខាងក្រោមនេះ description របស់ខ្ញុំខ្ញុំនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចុះឈ្មោះជាមួយ website មួយហ្នឹងជាតបនៅពេលពុកម៉ែបងប្អូនទាំងអស់គ្នាចុចតាម link ខ្ញុំមកគឺវានឹងលោតមកចេញតម្រងបែបហ្នឹងអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាសូមចុចកន្លែងនេះខ្ញុំគូមិនហ្នឹងវានឹងចេញតម្រងមួយនេះដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចុះឈ្មោះជាមួយ website មួយហ្នឹងអូខេហ្នឹងហើយអញ្ចឹងតម្រងដូចខ្ញុំបានប្រាប់ជាមួយ website ចាស់ចាស់ខាងលើគេគឺឈ្មោះទី2គឺ Gmail ទី3គឺ password ទី4ក៏ password ដែរអញ្ចឹងគ្រឹះឡើងនេះមកហើយបំពេញ captcha របស់គេឡើងនេះមកយកអី6ខ្ទង់មកដាក់ក្លោនេះមកហើយចុចខាងនេះគឺជាការស្រេចងាយស្រួលទេជាមួយការចុះឈ្មោះ website វិញហ្នឹងអូខេហ្នឹងហើយឥឡូវយើងចូលទៅកាន់ website នឹងបងប្អូនគ្នាទៅអពេលពួកម៉ែបងប្អូនទាំងគ្នាចូលទៅក្នុង website ហ្នឹងត្រូវបំពេញ Gmail password ដើម្បីចូលទៅក្នុង website មួយហ្នឹងដូចថាខ្ញុំបានបំពេញរួចហើយអញ្ចឹងខ្ញុំអត់ត្រូវការបំពេញទៀតទេខ្ញុំបានចូលទៅក្នុង website មួយហ្នឹងហើយអូខេអញ្ចឹងពួកម៉ែបងប្អូនទាំងគ្នានៅពេលដែលដំបូងហ្នឹងគឺវាលោតចេញជាតម្រងមួយណែនៅពេលដែលចូលទៅក្នុង website អញ្ចឹង website នេះគឺ free ចំនួន 13,000 កាក់សម្រាប់ឲ្យពួកម៉ែបងប្អូនទាំងគ្នាហ្នឹងទីង Panda ឲ្យរកលុយ free ជាមួយ website មួយហ្នឹងអូខេអញ្ចឹងសូមចុច clone នេះមកតែទី1ណា clone លើគេអូខេនេះនឹង clone ហ្នឹងមកដើម្បីទីង Panda អញ្ចឹងចំនួននៃ Panda យើងអាចទីងបានសត្វពស់2ហើយកុកនេះ3អូខេតោះឥឡូវធ្វើការទីងទាំងអស់គ្នាចំនួន 10,000 កាក់ហ្នឹងអូខេឥឡូវខ្ញុំបាន1ហើយឥឡូវខ្ញុំសុំទីងមួយទៀតអូខេ2អញ្ចឹងខ្ញុំសុំទៅទីងសត្វកុកនេះ3 1 2 3អូខេធ្វើការទីងហើយអូខេហ្នឹងហើយចឹងសម្រាប់ដែលពុកម៉ែបងប្អូនទាំងគ្នាចង់ចង់រកលុយ free ជាមួយនឹង website ដែលអាចរកលុយបានយើងងាយស្រួលទេជាមួយការរកលុយចឹងយើងនឹងស្អប់លុយចំនួន2,000ជាងទៀតចឹងយើងអាចធ្វើការទិញសត្វស្វានេះបាន2អូខេអូខេឥឡូវខ្ញុំទិញបាន2ហើយអញ្ចឹងខ្ញុំទិញបាន3កន្លោនេះនេះ2ហើយសត្វពស់2ស្វា2ហើយសត្វកុកនេះ3អូខេអញ្ចឹងខ្ញុំគន់នេះសល់លុយទៀតដែរបើខ្ញុំចង់ទិញចំនួនសត្វកុកនេះទៀតក៏បានដែរតែខ្ញុំអត់ធ្វើការទិញទេខ្ញុំទិញតែប៉ុណ្្នឹងបានហើយជាមួយនឹងការប្រមូលផលនេះសូមចុចកន្លោទី2
ប្រមូលផលឲ្យលក់គឺកន្លោនឹងតែមួយទេអញ្ចឹងនៅពេលពួកបងប្អូនដល់គ្នាចង់ប្រមូលផលចុចកន្លែងនេះហើយនៅពេលដែលប្រមូលហើយចុចកន្លែងនេះហើយចុចកន្លែងនេះវិញគឺវានឹងប្រមូលផលលុយរបស់យើងនឹងវារត់មកចូលក្នុងកន្លោនេះហើយអូខេគឺងាយស្រួលទេជាមួយ website វិញណាហើយជាមួយនឹងនិកាដូ free wing គឺតាមទីពួកបងប្អូនដល់គ្នាចុចសាកមើលណៃយើងអាចចុចនៅកន្លោននេះមិនថែមដើម្បីរកលុយ free យ៉ាងនេះនេះនៅកន្លោនសំតូមកន្លោនទី3ចឹងកន្លោនទី3នៅកន្លែងនេះកន្លោនទី3សម្រាប់ពុកម៉ែបងប្អូនតោះគ្នាមានលុយចង់ដាក់ជាមួយ website នេះអាចដាក់បានអូខេតែនៃការបាត់បង់ខ្ញុំអត់បានទទួលត្រូវទេពុកម៉ែបងប្អូនតោះគ្នាទទួលត្រូវខ្លួនឯងនៅសារតែដាក់ខ្លួនឯងគឺទទួលត្រូវខ្លួនឯងអូខេហ្នឹងហើយខ្ញុំក៏បើសិនជាចង់បានលុយច្រើនយើងអាចយកលុយទៅដាក់ជាមួយនឹង websiteទាំងនោះដើម្បីចំណេញលុយពី website នោះអូខេណាយគឺ website ហ្នឹងគឺមានតែប៉ុណ្្នឹងទេសម្រាប់ដែលចង់ចែកជូនពួកបងប្អូនដល់គ្នាអូខេណាយកុំភ្លេចជួយ like ហើយនិង subscribe នៅក្នុង channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូដែលថ្មីថ្មីដែលទាក់ទងពីការរកលុយតាមរយៈ online ឬក៏កម្មវិធីផ្សេងៗដែលថ្មីថ្មីអូខេណាយជួបគ្នានៅវីដេអូក្រោយ